บัดดำบงจีคายแดมีนตินพอสรจราจิงกีหายบัดดำบงก็จีคายแดมีนวปทอศิลปะจราพองได้ក្រោយពីរបបខ្មៅងងឹត3ឆ្នាំ8ខែ20ថ្ងៃបាត់ដំបងគ្មានសេសសល់អ្វីឡើយជាពិសេសគឺសម្បត្តិវប្បធម៌សិល្បៈបច្ចុប្បន្នបាត់ដំបងកំពុងតែប្រឹងដើរយ៉ាងប្រដាប់ប្រដួសលើវិស័យសិល្បៈវប្បធម៌នេះក្នុងវិស័យនេះពួកយើងបានព្យាយាមអភិរក្សដោយយកចិត្តទុកដាក់លើសម្បត្តិវប្បធម៌សិល្បៈមនុស្សជំនាន់ដើមដែលស្នាដៃថ្មីដែលជាគំនិតច្នៃប្រឌិតថ្មីថ្មីរបស់សិល្បករវ័យក្មេងដែលមានប្រភពមកពីសាលាហ្វាបលូសិល្បៈសិល្បករវ័យក្មេងដែលជាយុវវ័យពោពេញដោយធនធានសិល្បៈប្លែកៗក្នុងខ្លួនបានបញ្ចេញនូវគំនិតទស្សនៈនិងចំណេះលើវិស័យនេះតាមរយៈការតាំងពិពណ៌ស្នាដៃរបស់ខ្លួនក៏វាមានលក្ខណៈពិសេសផងវាដូចជាវារលីវាប្រែប្រួលវាធ្វើចលនាអញ្ចឹងការងារតកវាជាកិច្ចការងារឆ្នៃរបស់ខ្ញុំដូច្នេះសម្រាប់ខ្ញុំខ្ញុំមើលតកវាមិនមែនជាតកពេលដែលខ្ញុំមានការឆ្នៃប្រឌិតមានន័យថាខ្ញុំបានធ្វើឲ្យតកហ្នឹងវាទៅជារូបភាពផ្សេងហើយខ្ញុំគិតថាស្នាដៃតករបស់ខ្ញុំនឹងជាឥទ្ធិពលទៅដល់កុមារដែរទី1ឲ្យគាត់ចេះសង្កេតខ្លួនឯងថាអ្វីដែលគាត់មើលវាមិនមែនជារបស់ដែលមនុស្សទូទៅគិតនោះទេវាអាចកើតឡើងថ្មីបានដោយសារភាពច្នៃប្រឌិតរបស់គាត់មានសួរបាទខ្ញុំបានឈ្មោះលន់ឡាវខ្ញុំបានចូលប្រឡូកក្នុងវិស័យសិល្បៈសុនរូបតាំងពីអាយុ14ឆ្នាំរហូតមកដល់ឥឡូវនេះខ្ញុំគឺជាគ្រូបង្រៀនផ្នែកសុនរូបហើយក៏ជាសិល្បករម្នាក់ក្នុងចំណោមសិល្បករជាច្រើននៅក្នុងខេត្តបាត់ដំបងជាThis is my artwork that I create it on the wall. So in the future, I would like to be a good artist. But I think all this artwork is not enough for me to become a good artist. Maybe I think in the future, I will have another artist that can help me with any technique or any concept to improve my artwork to become a good artist in the future.ខ្ញុំបានចូលរៀនតាំងឆ្នាំ2003ហើយនឹងចប់ឆ្នាំ2010ខ្ញុំចូលប្រឡូកសិល្បៈនៅឆ្នាំ2009បច្ចុប្បន្នតួនាទីរបស់ខ្ញុំគឺជាសិល្បករអាជីវិកThank you.
ลาจีสับปะกงในปีขึ้นไหมยังช่วยจัดกูรอไงรอไปอักซอกไข่หนึ่งรอไปเพื่อแก่